បាទតបទៅតាមតបទៅតាមសំណុំពរសំណួររបស់លោកអ្នកដែលតាមដានប្រព័ន្ធបណ្ដាញ YouTube All New ខ្ញុំបាទនេះលោកបានសួរច្រើនតទៅរឿងព្រះកាយណៈនិងស្អីគេតាកប៉ោងចិនណាគាត់ថាហៅតាកប៉ោងតាកំប៉ោងគាត់តែសួរថាតើព្រះកាយណៈនិងតាកប៉ោងចិននឹងដូចគ្នាឬក៏ខុសគ្នាយ៉ាងណាពោលគឺថាតើព្រះកាយណៈនឹងតាកប៉ោងអីគេហៅអង្គឌឿយនោះគឺតើខុសគ្នានឹងដូចគ្នាយ៉ាងម៉េចជាមួយនឹងព្រះកាយណៈបាទគ្រាន់តែឈ្មោះគឺមិនដូចគ្នាទេគឺថាខ្មែរយើងហៅថាកញ្ចណៈឬកច្ចយណៈប្រែមកគឺថាដូចជាប្រែមកថាម្ចាស់នៃវិជាឬក៏ប្រែមកថាមាសទៅតាមពាក្យអ្នកស្រុកដែនមគ្គធៈនៃប្រទេសឥណ្ឌាប៉ុន្តែគោលចរិតក្នុងការគោរពបូជាគឺថាវាអាចដូចគ្នាខ្លះប៉ុន្តែវាខុសគ្នាត្រង់ថាអង្គឌឿហ្នឹងគឺដូចជាពាក្យវៀតណាមទេរីហើយតាកប៉ោងអីហ្នឹងដូចថាតាមតំណងរៀងរូវឬក៏អង្គឌឿជាចិននេះខ្ញុំមិនចេះទេព្រោះខ្ញុំមិនច្បាស់ខ្ញុំមិននិយាយមិនច្បាស់ខ្ញុំអត់ដឹងមកព្រោះខ្ញុំជាខ្មែរខ្ញុំអត់មានអីចេះដឹងអំពីចិនហ្នឹងទេខ្ញុំគិតតែពីរឿងការងារជាតិរបស់ខ្ញុំព្រោះខ្ញុំដឹងគុណរបស់បុព្វបុរសខ្ញុំដែលបានផ្ដល់កំណើតទឹកដីឲ្យខ្ញុំរស់នៅនេះគឺខ្ញុំខំប្រឹងធ្វើយ៉ាងណាឲ្យរក្សានៅជាខ្មែរហើយនៅជាខ្មែរជានិរន្តររៀងទៅដរាបណាមានព្រះអាទិត្យនិងព្រះច័ន្ទនិងផែនដីគង់នៅនេះគឺថាខ្ញុំធ្វើម៉េចនៅតែជាខ្មែរខ្ញុំមិនក្បត់ដូនតាខ្ញុំក្បត់ជាតិសាសន៍ទឹកដីខ្ញុំទៅចូលសាសន៍គេទៅជាឬសាសន៍គេដោយមិនមានហេតុផលអីច្បាស់លាស់ទេព្រោះកន្លងមកនេះគឺថាខ្មែរយើងមួយចំនួនណាគឺថាប្រឹងណាប្រឹងថាខ្លួនអញហ្នឹងខ្លួនខ្ញុំនេះដូចជាជាប់ចិនជាប់យួនអីហ្នឹងមកទៅនេះម៉ែដូនតាអញដូចជារៀងសនតិចណាប្រឹងណាអត់មានប្រឹងថាមកជាខ្មែរទេប្រឹងឲ្យទៅជាគេហើយអញ្ចឹងហើយយើងដឹងថាតាំងពីសម័យកមកយើងមានពលរដ្ឋទឹកដីធំធេងវងល្វួយខាងត្បូងទួលសមុទ្រខាងជើងជាប់ចិនណា40លានអ្នកឥឡូវមិនសល់ត្រដប់លានអ្នកជាងអានឹងគឺរសារអីប្រហែលជារសារអញ្ចឹងប្រឹងឲ្យទៅជាគេអត់មានប្រឹងនឹកថាអេអញជាប់ចិនអីដែរអញ្ចឹងមកទៅប៉ុន្តែអត់ទេឥឡូវនៅលើទឹកដីខ្មែរហើយមកជាខ្មែរមកទៅផ្ដាច់ចោលមកទៅវណ្ណឹងហ្នឹងហើយដូនតាកើតជាអីនឹងខ្មែរហ្នឹងទឹកដីហ្នឹងគេមានទេវតាវត្ថុស័ក្តិសិទ្ធិរុក្ខអ្នកតាព្រៃភ្នំទេវតាថែរក្សាទឹកដីប្រទេសប្រចាំនគរហ្នឹងគឺជាខ្មែរអញធ្វើជាខ្មែររបស់ហ្នឹងហើយប្រឹងមោទនភាពអំពីខ្លួនថាខ្មែរអញ្ចឹងល្អល្អអីចឹងណាអាហ្នឹងបានវាគង់នៅអានេះខ្ញុំយើងនិយាយមករឿងនេះវិញរឿងព្រះកច្ចាយណៈនេះវិញព្រះកច្ចាយណៈនេះគឺបែបផែនខ្មែរបើតាមដឹងគឺអានេះគឺគេយកមកពីម្ដុំប្រាសាទពទាឆ្មាម្ដុំអ្នកស្រុកពទាឆ្មាហ្នឹងគេបានហើយចាស់ណាស់
ហើយដូចខ្ញុំបានជម្រាបវគ្គមុនហើយថាលោកមានមហិទ្ធិឫទ្ធិខ្លាំងណាស់ដូចថាប្រាថ្នាយ៉ាងណាបានដូចបំណងក្នុងគោលចរិតគឺដើម្បីសេចក្តីប្រាថ្នាយ៉ាងណាបានដូចបំណងឯហាងចិនអីគេតាកប៉ោនោះគឺថាគេថាគេយកមកដាក់នៅនឹងម្ដុំជំនាញផ្ទះគេទៅហើយធ្វើមិនបានដើរបុកចពុបលេចកើតទៅវាអត់លុយដើរចពុបធ្វើជាបុកតាអីកប៉ោងឬក៏គេហៅទេវតាសបាយអីហ្នឹងគេហៅចឹងណាហើយទៅបានមានលុយមានកាក់ហើយគេហៅឲ្យដើរបុកទឹះទៅបុកមកបុកចេញចូលទៅជាទៅប៉ះតកិច្ចជើងហ្នឹងថាជួយអាយឆាប់បានមានលុយមានកាក់អីចូលចឹងទៅគេយល់ចឹងណាខ្ញុំធ្លាប់ឮណាបានដឹងប៉ិតមិនប៉ិតទេសូមបងប្អូនឆែកមើលទៅអ្នកដែលជាប់ខ្សែចិននិយមខាងចិនវៀតណាមហ្នឹងសូមសិក្សាស្រាវជ្រាវទៅហើយយកពន្យល់ផងព្រោះមានខ្មែរយើងមួយចំនួនលោកចង់ដឹងដែរតែពួកខ្ញុំសូមឆ្លើយចំនួនហ្នឹងគឺថាมันដូចគ្នាទេគឺថាទាំងរចនាបថស្អីហ្នឹងគឺថាมันដូចគ្នាទេគឺខុសគ្នាខ្មែរយើងមានហេតុផលដែលមានចារនៅក្នុងបត្រៃបេដកឬក៏អធកថាអ៊ីមានបញ្យល់ច្បាស់ណាស់តែកចាយនេះលោកជាអ្នកប្រាជ្ញខាងវោហាផងខាងវោហាសាប់ផងគាត់យកមកគ្រប់បុជាដើម្បីឲ្យនិយាយទៅភ្នៀវវិចូលចិត្តអ្នកដតីនឹងចូលចិត្តឲ្យប្រាថ្នាយ៉ាងណាបានដូចយ៉ាងនោះនៅក្នុងនឹងមានអេតតកវេអេតតកគៀងភកវេមមសាវៈណੰភិក្ខុណੰកចាយណੰអីចឹងទៅអីចឹងទៅណាបើពុទ្ធលោកបានតែងតាំងជាពាក្យបាលីហ្នឹងចាំមើលស្រាវជ្រាវរកមើលតើពាក្យពុទ្ធលោកតែងតាំងហ្នឹងមានបាលីអីមកច្បាស់លាស់បើគេហ្នឹងចេះថាទេណាអញ្ចឹងគឺថាមិនដូចគ្នាជាមួយចិនទេមិនមួយវៀតណាមទេណាគឺខុសគ្នាគឺថាទាំងរាច់រូបរាងនិងគុណសម្បត្តិលក្ខណៈសម្បត្តិអត្ថន័យគឺថាអត្ថន័យដូចទីទួចណាស់ហើយសង្ឃឹមថាបងប្អូនដែលបានគោរពព្រះកាយណៈហ្នឹងគឺប្រាថ្នាឲ្យលៀបសក្ការៈចូលសុខចម្រើនចូលដល់ក្រុមគ្រួសារសូមឲ្យបានសម្រេចដូចបំណងបាទសូមអរគុណ។